សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូបង្រៀនរបស់សាលា Masterit ថ្ងៃនេះដែរខ្ញុំបានលោកគ្រូនៅសាលា Masterit បាននាំមកនៅវីដេអូមួយទាក់ទងទៅនឹងការប្រើប្រាស់ទៅលើទម្រង់ number format នៅក្នុងកម្មវិធី Excel ក្នុងគោលដៅនៃការប្រើប្រាស់ទម្រង់ number format នេះដែរខ្ញុំឲ្យបងប្អូនស្គាល់តើ number format នេះគេប្រើដើម្បីធ្វើអ្វីហើយនៅពេលដែលបងប្អូនប្រើប្រាស់ទៅលើទម្រង់ number format នេះហើយទទួលបានអត្ថប្រយោជន៍អ្វីខ្លះលទ្ធផលចេញមកបែបណានិងបញ្ហាមួយចំនួននៅពេលដែលបងប្អូនប្រើប្រាស់ទៅលើទម្រង់នេះផងដែរមុននឹងយើងចូលទៅដល់ការប្រើប្រាស់ទៅលើទម្រង់ number format នេះដែរខ្ញុំឲ្យបងប្អូនស្គាល់សិនតើ number format ហ្នឹងគេប្រើដើម្បីធ្វើអ្វី number format គឺជាទម្រង់មួយនៅក្នុងកម្មវិធី Excel ដែលគេប្រើដើម្បីកំណត់ទិន្នន័យអញ្ចឹងអ្វីដែលសំខាន់ហ្នឹង number format គឺគេប្រើដើម្បីកំណត់ទិន្នន័យរបស់បងប្អូនអញ្ចឹងមិនថាទិន្នន័យបែបណាទេគឺយើងត្រូវកំណត់នៅក្នុង number format នេះទាក់ទងទៅនឹង number format នេះដែរខ្ញុំលើកយកមកបង្ហាញតែចំណុចសំខាន់ទេដែលគេនិយមប្រើប្រាស់ជាទូទៅណាអញ្ចឹងដែលខ្ញុំលើកមកហ្នឹងមានដូចជា general number currency accounting date text custom ជាដើមអញ្ចឹងមាននៅសល់មួយចំនួនទៀតដែលខ្ញុំមិនបានលើកយកមកបង្ហាញទេដោយសារតែមួយចំនួនហ្នឹងមិនសូវមានអ្នកប្រើប្រាស់ប៉ុន្មានទេដូចនេះដើម្បីបងប្អូនដឹងថា number format នៅត្រង់កន្លែងណាឥឡូវយើងមើលទាំងអស់គ្នា number format នៅក្នុង menu home របស់យើងនេះឯងហើយ number format របស់យើងគឺនៅត្រង់កន្លែងនេះអញ្ចឹងបងប្អូនងាកមកមើលខាងស្ដាំដៃមកនេះគឺជាទម្រង់ number format របស់យើងហើយពេលដែលខ្ញុំឈរគ្រាន់តែយកម៉ៅឈរនៅលើនឹងវាចេញមកនោះ number format ដូចនេះដើម្បីដឹងថាទម្រង់ number format យើងមានអីខ្លះលើយើងចុចទាំងអស់គ្នាមកអញ្ចឹងបងប្អូនគ្រាន់តែចុច list ខាងស្ដាំដៃបន្តមកទៀតឃើញហើយអញ្ចឹងទម្រង់ number format មានដូចតទៅមានដូចជាដោយអ្វីដែលខ្ញុំបាននិយាយមិញហ្នឹងមាន general number currency accounting short date long date time percentage fraction scientific ឬក៏ចុងក្រោយហ្នឹងជា text ណាអញ្ចឹងអ្វីដែលខ្ញុំលើកមកបង្ហាញហ្នឹងដូចជាមាននៅលើតារាងរបស់យើងហ្នឹងអត់មានត្រង់តែកន្លែង time percentage fraction ហើយនឹង scientific ទេដោយសារតែគេមិនសូវនិយមប្រើមុននឹងយើងចូលទៅដល់ការប្រើប្រាស់ខ្ញុំនឹងណែនាំពីអត្ថប្រយោជន៍នៅពេលដែលបងប្អូនកំណត់ទៅលើ number format នេះសិនអញ្ចឹងនៅពេលដែលបងប្អូនចេះកំណត់ទៅលើ number format នឹងហើយអត្ថប្រយោជន៍ដែលបងប្អូនទទួលបានហ្នឹងមានន័យថាទិន្នន័យរបស់បងប្អូនហ្នឹងមានភាពច្បាស់លាស់អញ្ចឹងមានន័យថាបងប្អូនកំណត់ទិន្នន័យទៅតាមប្រភេទដែលបងប្អូនចង់បានទី2ងាយស្រួលក្នុងការចំណាំអញ្ចឹងបងប្អូនគ្រាន់តែឈរទៅលើទិន្នន័យណាមួយក៏បងប្អូនដឹងថាទិន្នន័យជាអ្វីដែរហើយមួយវិញទៀតនឹងជៀសវាងអំពីបញ្ហាផ្សេងផងដែរឧទាហរណ៍នៅពេលដែលបងប្អូនចង់គណនាចង់អីបើសិនជាយើងគ្មានការកំណត់ទៅលើ number format នេះច្បាស់លាស់ទេយើងមិនអាចគណនាបានទេពេលខ្លះណាអូខេអញ្ចឹងកុំឲ្យខាតពេលយូរឥឡូវឈើចាប់ផ្ដើមអនុវត្តឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងតើតួកន្លែងនេះដែរតារាងរបស់ខ្ញុំមានដូចដែលខ្ញុំបានរៀបរាប់ពីខាងដើមអញ្ចឹងណាឥឡូវខ្ញុំតារាងខាងក្រោមដូចតែគ្នាទេខ្ញុំនឹងអនុវត្តឲ្យបងប្អូនមើលដូចនឹងតារាងខាងលើនេះដែរអញ្ចឹងដើម្បីធ្វើតើតួកន្លែងនេះ general ពាក្យតែ general នឹងមានន័យថាទូទៅមានន័យថាអ្វីដែលយើងបញ្ចូលទៅក្នុងទិន្នន័យរបស់យើងមិនថាជាលេខមិនថាជាអក្សរទេយើងវាយចូលណាដូចនេះឧទាហរណ៍នៅពេលដែលឈរកន្លែងហ្នឹងពេលយើងចង់ដឹងថាវាជា general ឬក៏ជាអ្វីយើងគ្រាន់តែមើលកន្លែងដែល number format ដែលឈរបានប្រាប់ពីខាងដើមចឹងឃើញវាជា general ហ្នឹងមួយណាមួយវិញទៀតបើសិនជាឈរចង់បានវាជា number អញ្ចឹងនេះជា number ពេលដែលឈរលើតារាងដើមចាំមើលណាពេលដែលឈរកន្លែងទិន្នន័យជាលេខមួយណាក៏បានដែរពេលដែលឈរមើលទៅលើ number format ទាំងអស់គ្នាឃើញវាជា number ហ្នឹងហើយអញ្ចឹងកន្លែងនេះក៏ដូចគ្នាដែរពេលដែលឈរវាជា general ទេតែឈរចង់បានជា number ដូចគ្នាណាអញ្ចឹងយើង select ទៅលើទិន្នន័យដែលយើងចង់បានជា number មកទាំងអស់គ្នាចូលកន្លែងដែល number format របស់យើងហ្នឹងណាហើយទាំងអស់គ្នាចុចយកពាក្យថា number មកអញ្ចឹងឈរបានក្រោយខ្ទង់ហើយនេះ2ខ្ទង់អញ្ចឹងទៅម្យ៉ាងវិញទៀតបើសិនជាទាំងអស់គ្នាចង់បានក្រោយក្បៀសនេះច្រើនជាងនឹងយើងក៏អាចធ្វើបានដែរយើងគ្រាន់តែចូលកន្លែង number format នឹងមកណាហើយបន្តទៀតទាំងអស់គ្នាគ្រាន់តែចុចកន្លែង more number format ខាងក្រោមនេះណាចុចកន្លែងខាងក្រោមនេះទៅពេលដែលយើងចុចហើយនេះយើងងាកមកមើលកន្លែង decimal place នេះយើងអាចថែម0ក្រោយបានណាចង់បានប្រមាណក៏បានដែរនេះឈើថែមអញ្ចឹងឈើចង់ដកទៅវិញយើងដកទៅហើយយើងអូខេមកឈើនឹងបានចំនួនដែលអ្វីដែលឈើចង់បានណាមួយវិញទៀតតោះកុំឲ្យដែលខាត់ពេលយូរយើងចូលដល់ currency មួយទៀតអញ្ចឹង currency នេះមានថាទិន្នន័យជារូបិយប័ណ្ណមិនថាឈើណែនាំទាំងពីរចុះដោយសារតែវាដូចគ្នាណា currency ហើយនិង accounting ទិន្នន័យយើងជារូបិយប័ណ្ណអញ្ចឹងដើម្បីធ្វើបានតែកុំឲ្យ select ទាំងពីរដោយសារតែវាជា accounting វាជា currency តើពីរនឹងខុសគ្នាមិនអញ្ចឹងទាក់ទងកន្លែង currency យើង select ទៅលើ currency មកហើយយើងចូលកន្លែង number format ដដែលទេ
ចែកកន្លែងហ្នឹងមកហើយទាំងអស់គ្នាចែកកន្លែង list ខាងក្រោមហើយយកពាក្យថា currency ទៅពេលដែលឈើយក currency នឹងហើយវាចេញបាននិមិត្តសញ្ញាលុយមកដុល្លារជឿទៅអញ្ចឹងមិនថាដុល្លារទេទោះយើងចង់បាននិមិត្តសញ្ញាលុយបែបណាក៏មានដែរទាំងអស់គ្នាគ្រាន់តែចូលកន្លែង number នេះក៏បានដែរ number ខាងក្រោមនេះកន្លែងដែលឈើ select នេះណាឬក៏យើងចុចកន្លែងដែល number format យើងមិញហ្នឹងក៏បានដែរហើយទាំងអស់គ្នាយកមក number format ខាងក្រោមនេះទៅហើយបន្ទាប់ទៀតយើងចូលកន្លែង currency ហ្នឹងយើងមើលកន្លែង symbol ហើយយើងមករកនិមិត្តសញ្ញាលុយដែលយើងចង់បានទៅអញ្ចឹងមានគ្រប់ប្រទេសទាំងអស់មិនថានិមិត្តសញ្ញាលុយបែបណាទេអញ្ចឹងយើងអាច select ទៅលើនិមិត្តសញ្ញាលុយដែលយើងចង់បានហើយយើងគ្រាន់តែចុច OK ខាងក្រោមនេះទៅជាការស្រេចហើយតោះនេះទាំងអស់គ្នាអានេះវិធីសាស្ត្រនៃការដាក់និមិត្តសញ្ញាលុយរបស់យើងដោយប្រើលើ currency ហើយ accounting ក៏មិនខុសគ្នាដែរហើយយើង select ទៅវាមកយើងចូលកន្លែង number format ហើយយើងយកវាជា accounting មកអញ្ចឹងឈើបានទៅនៃជារូបភាពបានដូចគ្នាយើងមើលទាំងអស់គ្នាខុសគ្នាត្រង់កន្លែងថានិមិត្តសញ្ញារបស់យើងទេនិមិត្តសញ្ញាលុយរបស់យើងហ្នឹងដែល currency នៅជិតគ្នាចំណែកឯ accounting នឹងឃ្លាតពីគ្នាឃ្លាតពីតម្លៃលុយរបស់យើងណាហ្នឹងហើយឥឡូវឈើសុំបញ្ចប់ត្រឹមហ្នឹងឥឡូវយើងចូលដល់ date មួយទៀតចាណាតាកតងទៅនឹងទម្រង់ date របស់យើងនេះវិញអញ្ចឹងយើងដឹងហើយ date គឺជាថ្ងៃខែឆ្នាំរបស់យើងណាអញ្ចឹងតាកតងកន្លែងនេះដែលឈើចង់បង្ហាញដល់អ្នកទាំងអស់គ្នាហ្នឹងទម្រង់ date របស់យើងមាន2នេះមាន short date ហើយនិង long date ចំណែកខាងលើនេះ short date ខាងក្រោមនេះ long date ពីរហ្នឹងខុសគ្នាមិនឈើអូខេអញ្ចឹងតាកតងកន្លែងនេះដែរ short date នេះឧទាហរណ៍ដូចដែលឈើបានឃើញចេះអញ្ចឹង short date ហ្នឹងគឺជាពេលវេលាអក្សរកាត់ថ្ងៃទី1ខែ1 2020ចឹងទៅចំណែកឯ long date ហ្នឹងពេលវេលាពេញមានន័យថាយើងសរសេរជាថ្ងៃចូល Wednesday យើងសរសេរជាខែចូលពេញ January ចឹងទៅឬក៏ថ្ងៃទី1 2020ដោយដែលអ្នកទាំងអស់គ្នាបានឃើញចឹងអញ្ចឹងតាកតងកន្លែងនៅពេលដែលឈើឈរនៅលើតារាងមិនឈើនេះទៅនៃឈើជា short ហើយអញ្ចឹងបើសិនជាឈើចង់បានជា long វិញយើងចុចកន្លែង long date ទៅឈើបានទម្រង់ជា long ហើយកន្លែងនេះទាំងអស់គ្នាចុចឲ្យឃើញបែបហ្នឹងកុំឆ្ងល់ឬក៏កុំគិតថាមានបញ្ហាតាកតងកន្លែងនេះដោយសារ cell យើងទូចទេយើងព្រីតវាធំតិចមកអញ្ចឹងយើងនឹងឃើញទិន្នន័យរបស់យើងដែលយើងយកវាជា long date ហើយឃើញទេជាអក្សរមកវិញហើយបើអ្នកទាំងអស់គ្នាមិនចង់បានវែងបែបហ្នឹងទេឬក៏ចង់បានទម្រង់ផ្សេងទាំងអស់គ្នា select មកហើយចូលកន្លែង number format របស់យើងដដែលហើយទាំងអស់គ្នាយកពាក្យថា more number format ខាងក្រោមនេះមកណាចុចកន្លែងនឹងឲ្យឈើទៅបន្ទាប់ទៀតទាំងអស់គ្នាគ្រាន់តែចូលកន្លែង custom ចុចកន្លែង custom យើងកំណត់ទៅតាមអ្វីដែលយើងចង់បានហើយទាំងអស់គ្នាងាកមកមើលកន្លែង type របស់យើងនេះយើងចង់បានប្រភេទបែបណាយើងលុបចោលទាំងអស់ទៅហើយយើងចាប់ផ្ដើមកំណត់ចំពោះការកំណត់នៅក្នុង custom ថ្ងៃតំណាងអក្សរ D ឆ្នាំតំណាងអក្សរ Y ចំណែកខែតំណាងអក្សរ M អញ្ចឹងនៅពេលដែលឈើ Y អក្សរ D 2ដងវាចេញជាលេខ2ខ្ទង់ឬក៏ D ម្ដងចេញតាមខ្ទង់ទៅណានៅពេលដែលឈើ YD 3ដងវាចេញអក្សរកាត់របស់យើងថ្ងៃច័ន្ទគៀពុធរបស់យើងឯង Monday Tuesday Wednesday ថ្ងៃណាឈើចុច4ដងវាចេញអក្សរពេញអញ្ចឹងយើងចង់បានទម្រង់បែបណាយកបែបហ្នឹងទៅឥឡូវឈើចង់បានតែ2ដងជាលេខធម្មតាឯងហើយបន្តទៀតយើងចង់ដកក៏បានឬយើងចង់ស្លាស់ក៏បានតាមតែយើងត្រូវការទេឈើចង់បានខែដូចគ្នាណាខែឈើដាក់ M1 វាចេញលេខមួយខ្ទង់ M2 2ខ្ទង់ M3 អក្សរកាត់ M4 អក្សរពេញណាអញ្ចឹងឈើយកតែអក្សរកាត់ទេឈើយក M3 ចុះណាបន្តមកទៀតយើងចូលដល់ឆ្នាំsorry ណាឈើស្លាស់វិញឆ្នាំយើង5 year មកយើងចង់បាន2ក៏បាន2វាចេញតែចុងកតុយទេ20ហ្នឹងណាបើសិនជាយើងដាក់3វាចេញពេញឲ្យនេះ2020នេះឃើញទេខាងលើនេះអញ្ចឹងបើសិនជាឈើដាក់4ក៏បានដែរអត់បញ្ហាទេអូខេទៅចឹងឈើនឹងបានទម្រង់ដោយអ្វីដែលឈើបានកំណត់នៅក្នុង custom មិញហ្នឹងណាទាំងអស់គ្នាអូខេតើតើទៅនឹងការកំណត់ទៅលើទម្រង់ number format ដែលឈើបានណែនាំអ្នកទាំងអស់គ្នា5ចំណុចមាន general number currency accounting ឬក៏ date នេះឈើសុំដែល slash ត្រឹមប៉ុណ្្នឹងសិនណាយើងជួបគ្នានៅវីដេអូក្រោយទៀតតើទៅនឹងការប្រើប្រាស់ទៅលើ text ឬក៏ custom របស់យើងនៅក្នុង number format របស់យើងនេះម្ដងវិញណាអរគុណច្រើនចំពោះការតាមដានជួបគ្នានៅវីដេអូក្រោយទៀតណាព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ